ទទួលសុភើទៅមានបដិគ្គអត់អត់ទេដឹងអីដឹងគាត់បដិខាបដិខាគាត់កាន់ថាគាត់ទៅសុផៅខ្ញុំឡើងទៅខ្ញុំអ่ะអត់ទេធម្មតាអត់បដិគ្គអីផងគិតថាពេលណាបានពេលហ្នឹងមកពីបច្ច័យមិនទាន់គ្រប់ជម្រាបសួរអ្នកគ្រូជម្រាបសួរបងប្អូនទាំងអស់គ្នាជម្រាបសួរជម្រាបសួរជម្រាបសួរតោះយើងតោះមកហើយសូមតាំងចិត្តនមស្ការចំពោះព្រះរតនត្រ័យទាំងអស់គ្នារីកិរិយាអ្នកមកសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយយធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយយើងខ្ញុំប្រកាសណាទាំងអស់គ្នាសូមដឹងគុណដ៏ជ្រាលជ្រៅចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាសព្វសព្វកាលខ្ញុំប្រកាសណានាងខ្ញុំក៏សូមដឹងគុណចំពោះលោកម្ចាស់គ្រូសានសុជាដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាផងដែរនិងសូមនមស្ការចំពោះគុណម្ចាស់សូមជម្រាបសួរបងប្អូនយើងក្នុងបន្ទប់សិក្សានេះក៏ដូចជាបងប្អូនកំពុងមើលតាម live ឬមួយក៏បើកមើលបើកស្ដាប់នៅពេលក្រោយដោយសេចក្តីគោរពដោយសេចក្តីស្រឡាញ់ដោយសេចក្តីរាប់អានពីចម្ងាយចឹងថ្ងៃនេះគឺជាថ្ងៃទី12ខែមិថុនាឆ្នាំ2024គឺជាថ្ងៃដែលពួកយើងប្រារព្ធសិក្សានៅបកេណកៈសង្គហៈបរិឆេទទី3បកេណកៈសង្គហៈបរិឆេទទី3នេះគឺជាមេរៀនដែលយើងសិក្សាអំពីចិត្តនិងចេតសិកដែលសង្គហៈហ្នឹងឯងបានន័យថាចិត្តនិងចេតសិកដែលចែកជាសង្គហៈហ្នឹងគឺមានធម៌6យ៉ាងគឺវេទនាសង្ខៈចិត្តនិងចេតសិកដែលប្រកបដោយវេទនា3ឬវេទនា5ហើយនឹងហេតុសង្ខៈចិត្តនិងចេតសិកដែលរួបរวมចិត្តនិងចេតសិកដោយហេតុ6ទី3នោះគឺកិច្ចសង្ខៈគឺរួបរวมចិត្តនិងចេតសិកដោយកិច្ច14ហើយទី4នោះគឺទ្វារសង្ខៈរួបរวมចិត្តនិងចេតសិកដោយទ្វារ6ទី5នោះគឺអារម្មណ៍សង្ខៈគឺរួបរวมចិត្តនិងចេតសិកដោយអារម្មណ៍ដោយប្រភេទនៃអារម្មណ៍ទី6គឺវត្ថុសង្ខៈការរួបរวมចិត្តនិងចេតសិកដោយវត្ថុ6ពួកយើងរៀនរួចមកហើយនៅធម៌បានចំនួន4ហើយឥឡូវយើងចូលដល់សង្ខៈធម៌ទី5នោះគឺអារម្មណ៍សង្ខៈគឺសង្គ្រោះចិត្តនិងចេតសិកដោយប្រភេទនៃអារម្មណ៍ហើយអារម្មណ៍នឹងគឺបើនិយាយមកមានតែ6ទេគឺរូបារម្មណ៍សតិរម្មណ៍គុណធារម្មណ៍រសារម្មណ៍ផលតពីរម្មណ៍នឹងធំធម្មារម្មណ៍ប៉ុន្តែបើយើងចែកជាប្រភេទធំធំមាន4គឺកាមារម្មណ៍មហកតារម្មណ៍បញ្ញត្តិារម្មណ៍និងលោកុត្តរារម្មណ៍ហើយបើយើងចែកដោយពិស្ដាទៅទៀតនឹងមានរហូតដល់21ឯណោះនឹងឯងហើយយើងឥឡូវកំពុងតែសិក្សានៅក្នុងការចែកចិត្តនិងចេតសិកដោយប្រភេទនៃអារម្មណ៍ដោយពិស្ដា21ហ្នឹងឯងហើយឥឡូវមើលសំណួរដែរបងគាត់សួរមិញអំពីកាមារម្មណ៍ហ្នឹងឯងខ្ញុំទៅជាយកអានេះមកដាក់វិញសូមបើកមេរៀនសិនសញ្ញាគិតថាថ្ងៃនេះរៀនចិត្តនិងចេតសិកតាមក៏ពិតត្រូវរៀនបកគណកៈ
អ្នកគ្រូសុំទោសខ្ញុំបាត់ background បាត់ហើយអ្នកគ្រូអញ្ចឹងខ្ញុំសុំបាត់រូបសិចនាហើយអចុះត់អត់អីបងបិទសិនចុះយើងរៀនមួយម៉ោងលឿនហ្នឹងឯងតើមកភ្លេតដល់ម៉ោងបាត់ចឹងខ្ញុំនឹងបើកវាម្ដងទៀតចឹងយើងរៀនដល់អរមសង្កហៈចឹងបងឆ្ងល់នៅកន្លែងកាមារម្មណ៍នេះកន្លែងនេះមែនបងកាមារម្មណ៍ដែលមានអ្នកគ្រូកាមារម្មណ៍កន្លែងចិត្តដែលដឹងខកាាងមលើារម្មណ៍មាន56ដួងអូអ្នកគ្រូចាហ្នឹងឯងនេះមែននេះហ្នឹងឯងចាអ្នកគ្រូចចិត្ាតដែលដឹងកាមរម56ដួងនោះចែកចេញជា2គឺដោយអេកន្តៈមាន25ដួងគឺទ្វិបញ្ចវិញ្ញាណ10មโนធាតុ3មโนវិញ្ញាណធាតុអហេតុកវិបាកចិត្ត3អានេះសន្តិរណចិត្តណាហ្នឹងឯងចានសគុន្ំតិរចាណចិត្ត3ដួងគាត់ឆៃនិយាយណែនាំតស សេតបាតចិត្ត1ដួងមហាវិបាក8យ៉ាងไงប៉ុណ្ណឹងឯងអញ្ចឹងនេះចិត្តទាំង25ដួងនេះគឺប្រព្រឹត្តទៅតាមណាបញ្ចទ្វារណាហ្នឹងឯងទៅប្រព្រឹត្តតាមបញ្ចទ្វារហើយដឹងនៅកាមអារម្មណ៍ដឹងនៅកាមអារម្មណ៍អារម្មណ៍ទាំង6ដ៏ច្រើនប៉ុន្តែបើសិនជាប្រព្រឹត្តទៅតាមបញ្ចទ្វារដឹងអារម្មណ៍បានប្រមាណរូបទៀតគឺរូបទៀតជាប្រអប់ទៀតប្រតាមបញ្ចៈទ្វារដឹដងឹងអារម្មណ៍បាដនឹងអ5ារម្មណ៍បាន5នាទីចាបានប្រឹងសូមបងប្អូនណាគាត់បើកលឺសំឡេងសូមបិទសំឡេងបងចាំខ្ញុំបិទឲ្យក៏បានអឺហ្នឹងហើយឥឡូវចឹងប្រព្រឹត្តទៅតាមទ្វារប្របញ្ចទ្វារគឺអាចដឹងអារម្មណ៍បានតែ5ទេណាហ្នឹងហើយចឹងកាមអារម្មណ៍នឹងអារម្មណ៍ទាំង6ដ៏ច្រើនប៉ុន្តែបើប្រព្រឹត្តតាមបញ្ចទ្វារគឺដឹងអារម្មណ៍បានតែ5ទេគឺរូបារម្មណ៍សតិរម្មណ៍គុណធារម្មណ៍រសារម្មណ៍ផលតពារម្មណ៍យើងហៅថាជាបញ្ចារម្មណ៍ក៏បានហ្នឹងហើយហៅថាជាបញ្ចារម្មណ៍ក៏បាននៅកន្លែងហ្នឹងណាហ្នឹងហើយហើយកាមអារម្មណ៍នៅកន្លែងនេះអាចជាអារម្មណ៍6មែនប៉ុន្តែដែលដោយអេកន្តៈហ្នឹងគឺដឹងបានតែអារម្មណ៍5ទេអារម្មណ៍5ហ្នឹងក៏អាចហៅថាជាកាមអារម្មណ៍ដែរហ្នឹងហើយដល់ពេលដោយអានេកន្តៈវាមានរហូតទៅដល់31ដួងហ្នឹងហើយ31ដួងនេះវាកាលណាដែលវាប្រព្រឹត្ត
តាមបញ្ចទ្វារគឺវាអាចដឹងនៅអារម្មណ៍5ណាបើតាមបញ្ចទ្វារបានដឹងនៅអារម្មណ៍5បញ្ចទ្វារដឹងអារម្មណ៍5ឬដឹងនៅបញ្ចារម្មណ៍ប៉ុន្តែបើវាប្រព្រឹត្តទៅតាមមโนទ្វារវាអាចដឹងថែមអារម្មណ៍មួយទៀតគឺធម្មអារម្មណ៍ហ្នឹងហើយអញ្ចឹងសរុបមកចិត្តទាំង31ដួងនេះអាចដឹងកាមអារម្មណ៍បានតាមរយៈទ្វារទាំង6ចិត្តនេះហ្នឹងហើយអាក្រោមនេះដោយអេកន្តៈនេះបានអាចដឹងអារម្មណ៍ទាំង6អញ្ចឹងណាដឹងអារម្មណ៍បានទាំង6ព្រោះវាប្រព្រឹត្តតាមបញ្ចទ្វារផងតាមមโนទ្វារផងដែលនិយាយដោយអេកន្តៈខាងលើហ្នឹងគឺมันនិយាយតាមមโนទ្វារទេគឺតែប្រព្រឹត្តតែតាមបញ្ចទ្វារទេអញ្ចឹងណាហ្នឹងហើយទោះបីជាហសិតបត្តិចិត្ត3ដួងនេះក៏ដោយប៉ុន្តែយកតែចិត្តណាដែលប្រព្រឹត្តទៅតាមបញ្ចទ្វារហសិតបត្តិនេះក៏យកតែហសិតបត្តិដែលប្រព្រឹត្តទៅតាមបញ្ចទ្វារមហាវិបាកនេះក៏យកតែមហាវិបាកដែលប្រព្រឹត្តទៅតាមបញ្ចទ្វារគឺដោយអេកន្តៈតែម្ដងចិត្តនឹងវាអត់ដឹងអីក្រៅអំពីកាមអារម្មណ៍នឹងទេណាប៉ុន្តែបើសិនជាចិត្តដែលអាចប្រព្រឹត្តតាមបញ្ចទ្វារហើយអាចប្រព្រឹត្តតាមមโนទ្វារទៀតគឺវាអាចដឹងនៅធម្មអារម្មណ៍មួយទៀតអញ្ចឹងវាអាចដឹងនៅកាមអារម្មណ៍ដែរប៉ុន្តែជាកាមអារម្មណ៍ដែលប្រព្រឹត្តទៅតាមទ្វារទាំង6នេះអភិញ្ញានេះអាចប្រព្រឹត្តទៅតាមបញ្ចទ្វារផងតាមមโนទ្វារផងមហាកិរិយានេះក៏អាចប្រព្រឹត្តតាមបញ្ចទ្វារផងតាមមโนទ្វារផងមហាកុសលចិត្តនេះក៏អាចប្រព្រឹត្តទៅតាមបញ្ចទ្វារថៈផងតាមមโนទ្វារផងហាមโนទ្វារវចនៈចិត្តមួយដួងនេះក៏អាចប្រព្រឹត្តទៅតាមបញ្ចទ្វារផងតាមមโนទ្វារផងមហាអកុសលចិត្ត12នេះអាចប្រព្រឹត្តតាមបញ្ចទ្វារផងតាមមโนទ្វារផងអញ្ចឹងណាហ្នឹងហើយដោយឡែកហ្នឹងហើយដោយឡែកចិត្ត25នេះគឺប្រព្រឹត្តតាមដោយអេសន្ទុះដោយអេកន្តៈនេះគឺប្រព្រឹត្តទៅតាមបញ្ចទ្វារតែយោតែចិត្តណាដែលប្រព្រឹត្តទៅតាមបញ្ចទ្វារហ្នឹងហើយចាប់បានទេបងប៉ុណ្ណឹងបងហែមចចាម្អ្រនកើគនូអរគុណអ្នកគូយល់ហើយចាអ្នកគូយល់ហើយចាអរគចុណាអ្នកគូនឹងចឯាងចឹងយើងនៅសល់តែ4នាទីទៀតទេរំលឹកមេរៀនតិចសល់4នាទីទៀតសល់តែ4នាទីអញ្ចឹងចាំលើកដៃចុះនឹងឯងខ្ញុំស៊ូឲ្យលើកដៃចុះជាមួយសួរសំណួរដែលយើងអាចលើកដៃបានណាហ្នឹងឯងលើកដៃហើយបើបងប្អូនណាដែលមិនអាចលើកដៃទៅសេក្នុងឆាតមកឬមួយក៏ទៅសេចូលក្រុមក៏បានដែរហ្នឹងឯងអញ្ចឹងសំណួរខ្ញុំសួរថាតាបកេនកៈសង្កហៈនេះដែលយើងកំពុងតែសិក្សានេះជាបរិឆេទទីប៉ុន្មានជាបរិឆេទទីប៉ុន្មទាីនបបីងប្អអ្នូនកណគ្ារូជាបរិឆេទទីបីគ្រូចាចាហ្នឹងហើយចឹងជាបរិឆេទទី3ហ្នឹងហើយហើយតាបរិឆេទទី3នេះនិយាយអំពីធម៌ប៉ុន្មានយ៉ាងធម៌ចាគ្រូ6ធម៌យ៉ាប្រងាប់ណាយ៉ាងចាហ្នឹងហើយចឹងតាធម៌ទី1និយាយអំពីវេទនាត្រូវដែរឬទេចាត្រូវអ្នកគ្រូត្រឹមត្រូវចាអឺ
អញ្ចឹងតើធម៌ទី2និយាយអំពីកិច្ចសង្គហៈត្រូវដែរឬទេខុសអ្នកគ្រូហែតសង្កហៈឯអ្នកគ្រូហែតសង្កហៈហ្នឹងហើយអញ្ចឹងដាច់ណាស់ចាហើយចុះធម៌ទី2និយាយអំពីហេតុសង្គហៈតើត្រឹមត្រូវដែរឬទេត្រឹមត្រូវដអ្ើនមកគ្រូគ្រូអ្នកត្រូវចាចាអញ្ចឹងតើវេទនាមាន3ត្រឹមត្រូវដែរឬទេអត់ទេអ្នកគ្រូមាន3ផងមាន5ផងអ្នកមាគ្នរូ3ក៏បានមាន5មានក3៏ផងមាន5ផចងាតែចេញជា2នេះហ្នឹងអញ្ចឹងមាន3ក៏ត្រូវមកសួរមថាានមាន5 5ក៏ត្រូវដែរណាហ្នឹងហើយអញ្ចឹងតាហេតុមានប៉ុន្មានដហេតុមាន14ហេតុ6មាន66អ្នកគ្រូចាអញ្ចឹងហេតុគឺមាន6អកុសលហេតុមានប៉ុន្មានអកុមាសនលបហីេតុអ្នកគ្រូហេតុមានប3ីអ្នកគ្រូចាអ្នកលើកដៃចេះលើកទៅអ្នកនិយាយចេះនិយាយទៅហ្នឹងហើយចុះសោប៉ណ្ណហេតុមានប៉ុន្មានបីអ្នកគ្រូមានបីអ្នកគ្របូណ្ណហេតុមាន3ដែរណាហ្នឹងត្រឹមត្រូវហើយហើយចុះកិច្ចទាំងអស់មានប៉ុន្មានដប កួិនច្ចអ្នកមាគ្នរូដប14ួនអ្នអ្កនកគគ្ររូូចាកិច្ចកិមច្ចានទាំងអ14ស់មអ្នានកគ្រូ14កិច្ចក្រៅទ្វារមានប៉ុន្មានពីការទ្វាមាមានន3អ្នកគ្រូចាកិច្ចក្រៅទ្វារមាន3ណាណាថារៀនអត់ចេះសួរទអៅត់សอบចចាេំះទាំងអស់អត់ចាំអ្នកគ្រូហើយចុះកិច្ចក្នុងទ្វារមានទាំងអស់ប្រមាណទីកិពច្ចីដែលអ្នប្រកព្រឹត្តទៅក្នុងមទ្ាវនារកិច្ចដែលអាចប្រព្រឹត្តទៅក្នុងទ្វារមានសរុបទាំងអស់ប្រមាណ11អ្នកគ្រូមានដាក់មាន11ចាហ្នឹងហើយអញ្ចឹងកិច្ចដែលប្រព្រឹត្តទៅក្នុងទ្វារមានសរុបទាំងអស់មាន11ហ្នឹងហើយហើយចុះទ្វាររបស់ចិត្តទាំងអស់មានប៉ុន្មានមានប្រាំទ្វារទ្វារមរាបនស់ចិត្ត6អ្នកគ្រូ6ទទ្វ្វាាររបស់ចិត្តទាំងអស់មាន6ណាហ្នឹងហើយចក្ខុទ្វារអង្គធម៌បានដល់សោតប្រសាទរូបត្រឹមត្រូវដែរឬទេត្រឹមត្រូវអត់ទអេូអ្នអ្កនកគ្រគ្ូរូទេណាអ្នថកាគ្ត្ររឹូมអូអត់អ្នទកេគ្រូជាម្ដងទៀតអ្នកគ្រូចក្ខុទ្វារអង្គធម៌បានដល់សោតប្រសាទរូបត្រឹមត្រូវដែរឬទេអត់អទត់េទហេងអ្នកគ្រូខាគឺបានចចាក់ក្ខគ្រុប់ប្រសាទតារចូបចក្ខុប្រសអាត់ទត្ត្ររឹូมបត្រូវទេណាហ្នឹងហើយហើយចុះចក្ខុទ្វារគឺជាចក្ខុទ្វារចិត្តដែលអាចប្រព្រឹត្តតាមចក្ខុទ្វារបានគឺមាន44ដួងត្រឹមត្រូវដែរឬទេអត់ទេអត់ទេអ្នកគ្រូចា46ដួងអ្នកគ្រូតែចា46ដួង46អ្នកគ្រូត្រឹមត្រូវហើយតើចិត្តប៉ុន្មានដួងដែលកើតនៅត្រង់ចក្ខុទ្វារមានចិត្ត2ដួងពអ្នកីរគ្រដូួងអ្នកគ្រូ2ដួចងាមានស2ាដួងត្រឹមចត្រក្ូវខុហើវិយញ្ញាណ2ដួងអ្នកគ្រូចក្ខុវិញ្ញាណ2ដួងចាត្រឹមត្រូវហើយអញ្ចឹងគឺមានតែចិត្ត2ដួងទេដែលកើតនៅត្រង់ចក្ខុទ្វារណាបើអាចប្រព្រឹត្តតាមចក្ខុទ្វារគឺមានរហូតដល់46ដួងប៉ុន្តែចិត្តដែលអាចកើតនៅត្រង់ចក្ខុទ្វារគឺមានតែ2ដួងទេណាហ្នឹងឯងហើយចុះចិត្តប៉ុន្មានដួងដែលកើតនៅត្រង់សោតប្រសាទតរូបមកានើតនៅត្រង់សោតប្រសាទតរូបចាគឺមានពីរដួងតើចិត្តប៉ុន្មានដួងដែលអាចប្រព្រឹត្តតាមសោតទ្វារ
មាន46ពីដួងអ្នកហូ46សោតតាទ្វាមាន46 46ដួងនេះគ្រូ46ដួងណានឹងឯងត្រឹមត្រូវហើយតាហ្នឹអងត់ឯងចង់អញ្ចឹងអារម្មណ៍តាមធម្មតាមានប៉ុន្មានដែលយើងតែងនិយាយអារម្មណ៍ទាំងអស់មានប៉ុន្មានមានមាន6អ្នកហូ6ហ្នឹងឯងតើអារម្មណ៍ប៉ុន្មានដែលប្រព្រឹត្តតាមបញ្ចទ្វាប5ានអប្រាាំរម្មអ្ណន៍កប្រាគ្រំូអ្នកគ្រតូាមប្រព្រឹត្តតាមតបាញ្មចសទា្វមាីត្រឹមត្រូវហើយចុះអារម្មណ៍ប៉ុន្មានអាចប្រព្រឹត្តតាមមនោទ្វាមាន6អ្នកគ្រូអារម្មណ៍6អ្នកគ្រូមាន6ណាហ្នឹងឯងត្រឹមត្រូវហើយហ្នឹងឯងអញ្ចឹងអារម្មណ៍បើសិនជាចែកជាប្រភេទធំធំណាអារម្មណ៍6ចែកជាប្រភេទធំធំមានប៉ុន្មានមានបួនបួន4អ្នអ្កនកគ្រគូរូមានគឺមានបួនណាហ្នឹងឯងត្រឹមត្រូវហើយអរគុណច្រើនប៉ុណ្ណឹងចុះម៉ោងរបស់យើងក៏ដល់ទៅហើយ4នាទីសួរបានច្រើនដែរអញ្ចឹងឃើញថាបើសួរប៉ុណ្ណឹងអាចចេះណាហ្នឹងឯងអញ្ចឹងមើលទៅអាចជាប់ទាំងអស់គ្នាហើយមេរៀនហ្នឹងយើងថាពិចេបះាកបាប៉នុន្តែពេលសួរកលចែេងះណាចេះណាចេះគូកលែងណាចេអះត់តែចេះងាប់អត់វិកញណអ្នកោគ្រូអត់ចាប់អត់ជាប់វិញអ្នកគ្រូអារเอម្មណ៍อនឹងលើអកត់ទឹកចចាិត្តប់ខ្លួនឯងណានឹងចេះហបើាយនររៀបនហ្នឹងកុំឲ្យឆ្ងល់ក្រៅមេរៀនពេកឆ្ងល់អាចឆ្ងល់តែក្នុងមេរៀនបានហើយនឹងឆ្ងល់ក្រៅមេរៀនពេកដូចជាយកបែកទឹកចឹងឯងអត់ខ្លាំងឯងចឹងយើងរៀនអីយើងឆ្ងល់តែកន្លែងហ្នឹងទៅបានកុំឲ្យរៀនមហាកសលតែឆ្ងល់លោកុត្រៈចិត្តអីហ្នឹងនឹងវាអត់តន់ត្រឹមត្រូវទេណាឆ្ងល់តែមហាកសលគិតតែមហាកសលនឹងទៅហើយបើយើងរៀនពីអារម្មណ៍គិតតែពីអារម្មណ៍ទៅចឹងយើងនឹងបន្តមេរៀនរបស់យើងទៅទៀតអារម្មណ៍ដោយអារម្មណ៍តាមធម្មតាគឺមាន6ប៉ុន្តែបច្ចេកជាប្រភេទធំធំគឺមាន4ណាហ្នឹងហើយកាមារម្មណ៍មហកតារម្មណ៍បញ្ញត្តិអារម្មណ៍និងលោកុត្រារម្មណ៍ប៉ុន្តែបើយើងចែកជាប្រភេទដោយពិសដារទៅទៀតនោះមានរហូតទៅដល់21ឯណោះហ្នឹងហើយហើយ21ហ្នឹងគឺមានអីខ្លះនេះមក21នេះគឺទី1គឺកាមារម្មណ៍អង្គធម៌គឺបានដល់កាមាវចរៈចិត្ត54ដួងចេតសិក52និងរូប28កុំឲ្យភ្លេចអានេះណានេះសំខាន់ណាស់នឹងឯងពីព្រោះនៅពេលណាដែលយើងសួរថាកាមារម្មណ៍នឹងបានដល់ស្អីនឹងឯងគឺបានដល់អារម្មណ៍6នឹងឯងហើយបើគិតជាចិត្តគឺបានដល់កាមាវចរៈចិត្ត54ដួងចេតសិកសម្បយុត្ត52ហើយរូប28ក៏ជាកាមារម្មណ៍ដែរនឹងឯងហើយទី2គឺមហកតារម្មណ៍មហកតារម្មណ៍នេះគឺអង្គធម៌គឺបានដល់មហកតចិត្ត27ដួងចេតសិកសម្បយុត្ត35ហើយជាធម្មារម្មណ៍អញ្ចឹងមហកតចិត្ត27កាលណាដើរតួជាអារម្មណ៍ឲ្យឈ្មោះថាជាមហកតារម្មណ៍ចេតសិកក៏ដូចគ្នាដែរនឹងឯងចេតសិកដែលសម្បយុត្តនៅក្នុងមហកតចិត្តនីមួយៗហ្នឹងក៏ដូចគ្នាដែរបើកាលណាវាដើរតួជាអារម្មណ៍ហៅថាជាមហកតារម្មណ៍នឹងឯងហើយបើចាត់ជាអារម្មណ៍តើជាអារម្មណ៍ណាក្នុងចំណោមអារម្មណ៍ទាំង6មហកតចិត្ត27និងចេតសិក35គឺជាធម្មារម្មណ៍ទី2និព្វាននិរម្មណ៍និព្វាននិរម្មណ៍នេះគឺអង្គធម៌បានដល់ព្រះនិព្វានមួយកាលណាព្រះនិព្វានដើរតួជាអារម្មណ៍ឈ្មោះថាធម្មារម្មណ៍ទី4គឺនាមារម្មណ៍គឺនាមធម៌ជាអារម្មណ៍អញ្ចឹងនាមធម៌ទាំងអស់ហ្នឹងគឺបានដល់បរមត្ថធម៌3គឺចិត្តចេតសិកនិងនិព្វានដែលជានាមធម៌យើងតែងនិយាយរូបធម៌នាមធម៌នោះអញ្ចឹងនាមធម៌កាលណាវាដើរតួជាអារម្មណ៍ឲ្យឈ្មោះថាជានាមារម្មណ៍
អង្គធរគឺបានដល់789ដួងឬ121ដួងចេតសិក52និងនិព្វានហើយបើចាត់ជាអារម្មណ៍នៅក្នុងចំណោមអារម្មណ៍ទាំង6បានតែអារម្មណ៍មួយទេគឺធម្មារម្មណ៍អញ្ចឹងនាមារម្មណ៍នេះគឺជាធម្មារម្មណ៍ហើយទី5រូបអារម្មណ៍ដែលយើងហៅថារូបធម៌ហ្នឹងកាលណារូបធម៌ហ្នឹងដើរតួជាអារម្មណ៍ឲ្យឈ្មោះរូបធម៌នោះថាជារូបអារម្មណ៍ហ្នឹងឯងគឺរូប28ដើរតួជាអារម្មណ៍គឺហៅថាជារូបអារម្មណ៍ហើយរូប28នេះបើចាត់ជាអារម្មណ៍ទាំង6គឺបានអារម្មណ៍ទាំង6តែម្ដងហ្នឹងឯងធ្លាប់បានបញ្ចូលរួចហើយហ្នឹងឯងវិស័យរូប7ជាអារម្មណ៍5ចំណែកឯរូប28ដែល20 21ដែលនៅសល់វាគឺជាធម្មារម្មណ៍សរុបមករូប28បើចាត់ជាអារម្មណ៍6គឺអារម្មណ៍ទាំង6តែម្ដងទី6គឺអតីតារម្មណ៍អតីតារម្មណ៍គឺបានដល់ចិត្តចេតសិករូបដែលរលត់ទៅហើយបើចាត់ជាអារម្មណ៍គឺអារម្មណ៍ទាំង6អនាគតារម្មណ៍ទី7គឺបានដល់ចិត្តចេតសិកដែលចិត្តចេតសិករូបដែលនឹងកើតហើយបើចាត់ជាអារម្មណ៍គឺអារម្មណ៍ទាំង6ដែរបច្ចុប្បន្នអារម្មណ៍គឺបានដល់ចិត្តចេតសិករូបដែលកំពុងតែកើតជាអារម្មណ៍6ដូចគ្នាដែរហើយកាលវិមុតតារម្មណ៍លេខ9គឺបានដល់និព្វាននិងបញ្ញត្តិដែលជាធម្មារម្មណ៍ចាត់ក្នុងអារម្មណ៍ទាំង6វាជាធម្មារម្មណ៍និព្វាននិងបញ្ញត្តិនឹងវាគឺជាមិនស្ថិតនៅក្នុងកាលណាមួយទេគឺមិនស្ថិតនៅក្នុងបច្ចុប្បន្នកាលមិនស្ថិតនៅក្នុងអតីតកាលមិនស្ថិតនៅក្នុងអនាគតកាលទេចឹងវាចាត់ចូលនៅក្នុងកាលវិមុតតារម្មណ៍មិនស្ថិតនៅក្នុងកាលណាមួយទេណាហ្នឹងហើយនិព្វានគឺវាមានសភាវៈធម៌ចំណែកបញ្ញត្តិគឺអត់មានសភាវៈធម៌ទេជាធម្មារម្មណ៍ទី10បញ្ញត្តិអារម្មណ៍នេះគឺបានដល់អត្ថបញ្ញត្តិហើយនឹងសតបញ្ញត្តិជាធម្មារម្មណ៍អត្ថបញ្ញត្តិនេះគឺសំដៅទៅដល់រូបរាងសន្តានរូបរាងសន្តានរបស់សត្វមានវិញ្ញាណនិងរបស់ដែលគ្មានវិញ្ញាណចំណែកឯសតបញ្ញត្តិនេះគឺសំដៅទៅដល់ការនិយាយចេញមកជាពាក្យសម្ដីនឹងឯងបើចាត់នៅក្នុងអារម្មណ៍ទាំង6វាបានអារម្មណ៍តែមួយទេបញ្ញត្តិនេះគឺជាធម្មារម្មណ៍ហើយលេខ11គឺបរមត្ថារម្មណ៍នេះគឺបានដល់បរមត្ថធម៌ទាំង4តែម្ដងគឺចិត្តចេតសិករូបនិព្វានហើយបើចាត់ជាអារម្មណ៍គឺអារម្មណ៍ទាំង6 12គឺអច្ឆតារម្មណ៍អច្ឆតារម្មណ៍នេះគឺមានន័យថាចិត្តចេតសិករូបដែលកើតក្នុងខ្លួនជាអារម្មណ៍6ចឹងចិត្តចេតសិករូបដែលកើតក្នុងខ្លួនរបស់យើងម្នាក់ម្នាក់ហ្នឹងព្រោះក្នុងខ្លួនរបស់យើងនោះអត់មានអីទេនឹងអច្ឆតៈអច្ឆតៈនោះគឺនៅខាងក្នុងចឹងក្នុងខ្លួនរបស់យើងម្នាក់ម្នាក់សូម្បីតែក្នុងខ្លួនរបស់ព្រះសម្មាសម្ពុទ្ធក៏ដោយគឺមានតែបរមត្ថធម៌3ទេគឺចិត្តចេតសិករូបអញ្ចឹងអច្ឆតារម្មណ៍នេះគឺជាធម្មជាតិដែលនៅខាងក្នុងខ្លួនរបស់យើងហើយកាលណាវាដើរតួជាអារម្មណ៍ឲ្យឈ្មោះថាជាអច្ឆតារម្មណ៍ហ្នឹងឯងហើយនឹងបហិទ្ធិអារម្មណ៍លេខ13គឺមានន័យថាជាចិត្តចេតសិករូបដែលកើតក្នុងខ្លួនអ្នកដទៃនិងរូបដែលមិនមានជីវិតព្រមទាំងនិព្វាននិងបញ្ញត្តិផងជាអារម្មណ៍6ហ្នឹងឯងអញ្ចឹងចិត្តចេតសិកដែលកើតនៅក្នុងខ្លួនអ្នកដទៃកាលណាដែលយើងដឹងចិត្តចេតសិករូបដែលនៅក្នុងខ្លួនអ្នកដទៃនឹងគឺជាបហិទ្ធិអារម្មណ៍ហ្នឹងឯងបានន័យថាចិត្តចេតសិករបស់យើងកំពុងតែដឹងនៅបហិទ្ធិអារម្មណ៍គឺចិត្តចេតសិករូបរបស់អ្នកដទៃនឹងរូបដែលមិនមានជីវិតនឹងគឺដូចជារូបអីខោអាវរបស់យើងពាក់នឹងឯងវ៉ែនតានឹងឯងរូបរាងជាផ្ទះជាសម្បែងជាទ្រព្យសម្បត្តិអីផ្សេងផ្សេង
ទន្លេស្ទឹងបឹងបួមេឃអីជាដើមគឺជារូបដែលមិនមានជីវិតនិព្វាននេះក៏ចាត់ថាជាបហិទ្ធារម្មណ៍ដែរហ្នឹងហើយពីព្រោះវាអត់មាននៅក្នុងខ្លួនរបស់យើងអញ្ចឹងបានខ្ញុំតែងសួរថាតើនៅក្នុងខ្លួនរបស់យើងមានព្រះនិព្វានដែរឬទេពួកបងប្អូនយើងបើសួរថាក្នុងខ្លួនយើងមានព្រះនិព្វានថាអត់ទេប៉ុន្តែដល់សួរក្នុងខ្លួនរបស់ព្រះសម្មាសម្ពុទ្ធថាមានព្រះនិព្វានដែរទេតែងច្រឡំថាមានតែពិតអត់មានទេឃើញទេឃើញនិព្វាននេះចាត់ថាជាបហិទ្ធារម្មណ៍គឺជារបស់នៅខាងក្រៅខ្លួនអត់មាននៅក្នុងខ្លួនរបស់យើងទេណាហ្នឹងហើយបញ្ញត្តិហ្នឹងក៏ដូចគ្នាដែរគឺมันមានតែម្ដងហ្នឹងគឺវាអត់មានទេអញ្ចឹងវាចាត់ថាជាបហិទ្ធារម្មណ៍ដែរអញ្ចឹងបើចិត្តចេតសិករូបនិព្វាននៅនឹងបញ្ញត្តិនេះបើចាត់ជាអារម្មណ៍ទាំង6គឺបានអារម្មណ៍ទាំង6ណានេះគ្រាន់តែរំលឹកឡើងវិញទេទី14គឺអច្ឆតបហិទ្ធារម្មណ៍នៅក្នុងនេះលោកម្ចាស់គ្រូបានបញ្ចូលសូមបញ្ជាក់បងប្អូនយើងម្ដងទៀតអច្ឆតបហិទ្ធារម្មណ៍នឹងគឺបានន័យថាចិត្តចេតសិករូបដែលកើតនៅក្នុងខ្លួននិងក្រៅខ្លួនរបស់យើងអញ្ចឹងលេខ14នេះគឺបានមកពីលេខ13បូកលេខ12បូកនឹងលេខ13ហ្នឹងហើយពេលខ្លះទៅយើងដឹងអារម្មណ៍ក្នុងខ្លួនយើងទៅហើយពេលខ្លះក៏យើងដឹងអារម្មណ៍ក្រៅខ្លួនរបស់យើងទៅណាគឺមិនមែនដឹងម្ដងពីរណាមិនមែនដឹងក្នុងខ្លួនផងដឹងក្រៅខ្លួនផងទេប៉ុន្តែបូកបញ្ចូលលេខ12និងលេខ13ពេលខ្លះដឹងក្នុងខ្លួនយើងពេលខ្លះដឹងនៅក្រៅខ្លួនយើងហ្នឹងនឹងឯងនឹងហៅថាជាអច្ឆតបហិទ្ធារម្មណ៍បើចាត់ជាអារម្មណ៍ទាំង6គឺបានអារម្មណ៍ទាំង6ពីព្រោះអង្គធម៌វាគឺបានដល់ចិត្តចេតសិករូបដែលកើតនៅក្នុងខ្លួនរបស់យើងនិងកើតនៅក្រៅខ្លួនរបស់យើងទី15នេះគឺបញ្ចារម្មណ៍បញ្ចបូកនឹងអារម្មណ៍គឺអារម្មណ៍5គឺបានដល់វិស័យរូប7ជាអារម្មណ៍5វិស័យរូប7នេះគឺមានវណ្ណៈរូបសត្យរូបគន្ធរូបរសរូបបាតុវ័យតេជោវាយោគឺជាវិស័យរូប7នឹងហៅថាជាបញ្ចារម្មណ៍ហើយលេខ16គឺរូបារម្មណ៍យើងដឹងហើយរូបារម្មណ៍បានន័យថាអារម្មណ៍គឺពណ៌ឬពណ៌ផ្សេងៗជាអារម្មណ៍បានដល់អារម្មណ៍មួយគឺរូបារម្មណ៍ហ្នឹងឯងដល់លេខ17គឺសតិរម្មណ៍សតិរម្មណ៍គឺមានន័យថាសំឡេងផ្សេងៗជាអារម្មណ៍ឬអារម្មណ៍ដែលជាសំឡេងផ្សេងៗគឺបានដល់អារម្មណ៍មួយជាសត្វទីរម្មណ៍ហ្នឹងឯងហើយលេខ18គុណធិរម្មណ៍គឺបានដល់ក្លិនផ្សេងៗជាអារម្មណ៍គឺបើជាចាត់ជាអារម្មណ៍ទាំង6គឺជាគុណធិរម្មណ៍លេខ19រសារម្មណ៍បានដល់រសផ្សេងៗជាអារម្មណ៍បើចិត្តជាគិតជាអារម្មណ៍ក្នុងចំណោមអារម្មណ៍ទាំង6គឺជារសារម្មណ៍ផោតពីរម្មណ៍គឺបានដល់ភាពក្តៅភាពត្រជាក់ភាពរឹងភាពទន់ភាពតឹងភាពកំរើកនឹងឯងបើគិតទៅជាបរមត្ថធម៌គឺបានបរមត្ថធម៌3នេះសភាវធម៌3នេះដែលវាដើរតួមកប៉ះពាល់កាយរបស់យើងនឹងបានជាអារម្មណ៍មួយគឺផតពីអារម្មណ៍ហើយនឹង21គឺធម្មារម្មណ៍ធម្មបូកអារម្មណ៍អារម្មណ៍គឺធម៌គឺបានដល់ចិត្ត89ដួងឬ121ដួងចេតសិក52ហើយប្រសាទរូប5សង្ឃុំរូប16និព្វាន1និងបញ្ញត្តិជាអារម្មណ៍មួយនឹងឯងចឹងចិត្តក៏ដោយចេតសិកក៏ដោយណាទាំងពីរនេះចិត្តនិងចេតសិកនេះបើចាត់ជាអារម្មណ៍ក្នុងចំណោមអារម្មណ៍ទាំង6បានតែអារម្មណ៍មួយទេគឺធម្មារម្មណ៍នឹងឯងហើយនឹងរូប28ដក7ចេញដកវិស័យរូប7ចេញនៅរូប21នេះក៏ចាត់ថាជាធម្មារម្មណ៍ដែរនិព្វានក៏ជាធម្មារម្មណ៍បញ្ញត្តិក៏ជាធម្មារម្មណ៍ដែរចឹងកាលណាចិត្តនិងចេតសិកដែលដឹងនៅធម៌ទាំងអស់នេះនៅដឹងដល់ធម៌ទាំង6នេះជាអារម្មណ៍បានន័យថាចិត្តនិងចេតសិកនោះកំពុងតែដឹងនៅធម្មារម្មណ៍ហ្នឹងហើយហើយយើងក៏បានរៀនមកចប់មកហើយរហូតមកដល់លេខរៀងទី
ដូចជាចាប់នៅបអ្នកចាប់នៅលេខរៀងទី10មេលេខរៀងទី9ហ្នឹងឯងឥឡូវយើងចូលដល់លេខរៀងទី10ហ្នឹងឯងការចែកអារម្មណ៍ដោយពិស្ដារលេខរៀងទី10គឺបញ្ញត្តិអារម្មណ៍បញ្ញត្តិបូកនឹងអារម្មណ៍បានន័យថាបញ្ញត្តិនឹងវាដើរតួជាអារម្មណ៍ឬអារម្មណ៍នឹងវាជាបញ្ញត្តិនឹងតែម្ដងហើយបញ្ញត្តិអារម្មណ៍នេះគឺចិត្តនិងចេតសិកដែលដឹងនៅបញ្ញត្តិអារម្មណ៍នេះគឺមាន52ដួងហ្នឹងឯងគឺដោយអេកន្តៈមាន21ដួងបានន័យថាដោយចំណាយតែម្យ៉ាងគឺវាដឹងតែបញ្ញត្តិតែម្យ៉ាងគឺមាន21ដួងគឺរូបាវចរៈចិត្ត15ដួងយើងដឹងហើយរូបាវចរៈចិត្ត15ដួងគឺដឹងតែបញ្ញត្តិជាអារម្មណ៍ប៉ុណ្ណោះអញ្ចឹងហ្នឹងហើយវាដឹងនៅកសិណវាដឹងនៅអសោកវាដឹងនៅអារម្មណ៍របស់មេត្តាករុណាមុទិតាហ្នឹងហើយឧបេក្ខាអីជាដើមគឺវាដឹងបញ្ញត្តិជាអារម្មណ៍សុទ្ធតែម្ដងរូបាវចរៈចិត្តទាំង15ដួងហ្នឹងគឺមានរូបាវចរៈកុសលចិត្ត5ដួងរូបាវចរៈវិបាកចិត្ត5ដួងកុសល5រូបាវចរៈវិបាកចិត្ត5នឹងរូបាវចរៈកិរិយា5ហ្នឹងឯងចឹងចិត្តទាំង15ដួងនេះគឺវាដឹងតែបញ្ញត្តិជាអារម្មណ៍សុទ្ធសំបីតែចិត្តរបស់ពុទ្ធជនក្តីចិត្តរបស់ព្រះអរហន្តក្តីណាគឺមានបញ្ញត្តិជាអារម្មណ៍កាលណាជារូបាវចរៈចិត្តនេះគឺមានបញ្ញត្តិជាអារម្មណ៍ដោយអេកន្តៈតែម្ដងអត់ដឹងអីផ្សេងពីបញ្ញត្តិនឹងទេចិត្តពុទ្ធជនក៏ដោយចិត្តព្រះអរហន្តក៏ដោយឲ្យតែជារូបាវចរៈចិត្តហើយនឹងអាកាសានัญចាយតនៈចិត្ត3ដួងនេះដែលមានកសិណុឃាដែលមកកាសគឺការបើកកសិណ9អាកាសកសិណ9ចេញនេះក៏អាកាសកសិណ9នឹងក៏ជាបញ្ញត្តិដែរអាកាសានัญចាយតនៈចិត្ត3ដួងនេះគឺជាអរូបាវចរៈចិត្ត3ដួងណានឹងឯងអរូបាវចរៈចិត្ត3ដួងអរូបាវចរៈអរូបាវចរៈចិត្ត3ដួងដែលអរូបាវចរៈចិត្ត3ដួងនេះគឺមានកុសល1មានអរូបាវចរៈកុសលចិត្ត1អរូបាវចរៈវិបាកចិត្ត1និងអរូបាវចរៈកិរិយាចិត្ត1ដួងហ្នឹងហើយចិត្តទាំង3ដួងនេះគឺមានកសិណុឃាដែលមកកាសគឺការបើកសិណ9ជាអារម្មណ៍ជាបញ្ញត្តិសុទ្ធតែម្ដងសំបីតែចិត្តរបស់ព្រះអរហន្តក៏ដោយហ្នឹងហើយអកិញ្ចញាយតនៈឈានចិត្ត3ដួងក៏ដឹងបញ្ញត្តិជាអារម្មណ៍ដែរគឺដឹងនតិភិវៈបញ្ញត្តិគឺអត់មានអីសោះឡើយគ្មានអ្វីបន្តិចបន្តួចសោះឡើយជាអារម្មណ៍ហ្នឹងហើយគឺបញ្ញត្តិដូចគ្នាហើយអកិញ្ចញាយតនៈឈានចិត្តនេះគឺជាអរូបាវចរៈចិត្តដែរនឹងអរូបាវចរៈចិត្តដែរអរូបាវចរៈចិត្តអានេះឥឡូវអរូបាវចរៈចិត្តដួងទី1ហើយអកិញ្ចញាយតនៈឈានចិត្ត3ដួងនេះគឺជាអរូបាវចរៈចិត្តដួងទី3ដួងទី3ណាហ្នឹងឯងដួងទី3ចូលទី3
ចំនួន3ដួងគឺកុសលមួយវិបាកមួយកិរិយាមួយគឺដឹងបញ្ញត្តិជាអារម្មណ៍អញ្ចឹងដោយអេកន្តតែម្ដងចិត្ត21ដួងនេះហ្នឹងហើយដឹងតែបញ្ញត្តិសុទ្ធតែម្ដងអត់ដឹងអីក្រៅតែពីបញ្ញត្តិទេអញ្ចឹងហើយបានដោយអេកន្តតែម្ដងអញ្ចឹងនេះមួយទៀតពីព្រោះចិត្តដែលដឹងនៅបញ្ញត្តិនេះវាមានរហូតដល់52អញ្ចឹងមិញអស់21ហើយអញ្ចឹងនៅសល់31ដួងទៀតអញ្ចឹងចិត្ត31ដួងនេះក៏អាចដឹងបញ្ញត្តិជាអារម្មណ៍ដែរប៉ុន្តែវាមិនត្រឹមតែដឹងបញ្ញត្តិទេវាអាចដឹងអីផ្សេងៗទៀតបានវាអាចដឹងនៅបរមត្ថក៏វាអាចដឹងហ្នឹងឯងនេះលោកអគឺមានអកុសលចិត្ត12ដួងមិនត្រឹមតែដឹងបញ្ញត្តិទេប៉ុន្តែវាអាចដឹងបញ្ញត្តិដែរហ្នឹងវាអាចដឹងបញ្ញត្តិក៏ដឹងហ្នឹងឯងវាអាចដឹងនៅមហកតារម្មណ៍ក៏ដឹងវាអាចដឹងនៅកាមារម្មណ៍ក៏ដឹងអញ្ចឹងណាអត់ដឹងតែលោកកតរារម្មណ៍ទេអកុសលចិត្តនេះហ្នឹងហើយអញ្ចឹងកាមារម្មណ៍ក៏ដឹងនេះអកុសលចិត្តនេះកាមារម្មណ៍ក៏ដឹងវាដឹងនៅកាមារម្មណ៍ផងវាដឹងនៅមហកតារម្មណ៍ផងបើនិយាយពីអារម្មណ៍4ធំធំណាហ្នឹងហើយវាដឹងនៅបញ្ញត្តិអារម្មណ៍ផងក្នុងចំណោមអារម្មណ៍4ធំធំនោះវាដឹងអារម្មណ៍3បារាយអត់ដឹងតែវាអត់ដឹងតែនិព្វាននិរន្តរ៍ទេអត់ដឹងតែលោកុត្តរារម្មណ៍សំទុអត់ដឹងតែលោកុត្តរារម្មណ៍ទេក្នុងចំណោមអារម្មណ៍ធំធំទាំង4ហ្នឹងអញ្ចឹងវាដឹងកាមារម្មណ៍ដឹងមហកតារម្មណ៍ហើយដឹងបញ្ញត្តិនេះដឹងនៅបញ្ញត្តិជារម្មណ៍ទៀតអកុសលចិត្ត12ដួងហ្នឹងណាអញ្ចឹងហើយបានវាមិនដោយអេកន្តទេវាដឹងបញ្ញត្តិផងវាដឹងមហកតារម្មណ៍ផងវាដឹងកាមារម្មណ៍ផងអញ្ចឹងវាដឹងបានច្រើនអញ្ចឹងវាមិនដោយចំណាយតែម្យ៉ាងទេយើងហៅថាដោយអនេកន្តៈឧបេក្ខាមโนវិញ្ញាណធាតុអហេតុកៈកិរិយាចិត្តមួយដួងគឺមโนទ្វារិយវចនៈចិត្តមួយដួងនេះកាលណាវាធ្វើមโนទ្វារិយវចនៈកិច្ចមโนទ្វារិយវចនៈចិត្តហ្នឹងហើយមโนទ្វារិយវចនៈចិត្តមួយដួងនេះឬក៏អហេតុកៈកិរិយាចិត្តដួងទី2នេះកាលណាវាធ្វើមโนទ្វារិយវចនៈកិច្ចគឺវាអាចដឹងអារម្មណ៍បានច្រើនវាដឹងកាមារម្មណ៍ផងវាដឹងមហកតារម្មណ៍ផងវាដឹងបញ្ញត្តិារម្មណ៍ផងវាដឹងអីលោកុត្តរារម្មណ៍ទៀតណាហ្នឹងអាចដឹងបានទាំង4តែម្ដងឧបេក្ខាមโนវិញ្ញាណធាតុអហេតុកៈកិរិយាចិត្តដួងទី1ឬអហេតុកៈកិរិយាចិត្តដួងទី2ឬមโนទ្វារិយវចនៈចិត្តមួយដួងនេះគឺអាចដឹងបានអារម្មណ៍ធំធំទាំង4អញ្ចឹងហើយបានជាឲ្យឈ្មោះថាដោយអនេកន្តវាដឹងនៅបញ្ញត្តិជាអារម្មណ៍ដោយអនេកន្តចំណែកឯមហាកុសលចិត្ត8ដួងនេះគឺអាចដឹងអារម្មណ៍បានច្រើនដូចគ្នាដែរមហាកុសលចិត្តនេះអាចដឹងកាមអារម្មណ៍ក៏ដឹងហ្នឹងហើយអាចប្រព្រឹត្តតាមបញ្ចទ្វារទៅក៏ដឹងកាមអារម្មណ៍ទៅឬក៏តាមមโนទ្វារក៏ដឹងដែរកាមអារម្មណ៍ហ្នឹងដឹងកាមអារម្មណ៍ផងដឹងមហកតារម្មណ៍ផងដឹងបញ្ញត្តិផងអាចដឹងនៅលោកុត្តរារម្មណ៍ទៀតសម្រាប់មโนសម្រាប់មហាកុសលញាណសម្បយុត្តអាចដឹងនៅលោកុត្តរារម្មណ៍ទៀតឃើញទេអញ្ចឹងវាមិនដោយចំណាយតែម្យ៉ាងទេវាដឹងនៅបញ្ញត្តិអារម្មណ៍គឺដោយអនេកន្តដែរហ្នឹងបន្តមកទៀតគឺមហាកិរិយាចិត្ត8ដួង
មហាកិរិយាចិត្ត8ដួងនេះពុយព្រោះមហាកិរិយាចិត្ត8ដួងនេះអាចប្រព្រឹត្តទៅតាមទ្វារទាំង6អញ្ចឹងវាអាចដឹងនៅកាមារម្មណ៍ក៏ដឹងហ្នឹងហើយកាមារម្មណ៍ក៏ដឹងមហាកតារម្មណ៍នេះក៏ដឹងមហាកតារម្មណ៍ក៏ដឹងបញ្ញត្តិារម្មណ៍នឹងក៏ដឹងហើយមហាកិរិយាញាណសម្បយុត4ដួងគឺដឹងនៅលោកុត្តរារម្មណ៍ទៀតនឹងអាចដឹងលោកុត្តរារម្មណ៍ទៀតអញ្ចឹងបានឲ្យឈ្មោះថាមហាកិរិយាចិត្តនេះគឺដឹងនៅបញ្ញត្តិារម្មណ៍នឹងដោយអនេកន្តៈអញ្ចឹងណាអភិញ្ញាចិត្ត2ដួងនេះក៏ដូចគ្នាដែរអាចដឹងអារម្មណ៍បានធំធំទាំង4នឹងដូចគ្នានឹងឯងអភិញ្ញាកុសលគឺអាចដឹងកាមារម្មណ៍មហាកតារម្មណ៍បញ្ញត្តិារម្មណ៍ហើយនឹងលោកុត្តរារម្មណ៍ដែរប៉ុន្តែអាចដឹងធម៌ជាន់ខ្ពស់ទេនឹងឯងគឺអរហត្តមគ្គអរហត្តផលអភិញ្ញាកុសលអាចដឹងទេអភិញ្ញាកិរិយាគឺអាចដឹងទាំងអស់តែម្ដងទាំង4នឹងតែម្ដងកាមារម្មណ៍មហាកតារម្មណ៍បញ្ញត្តិារម្មណ៍លោកុត្តរារម្មណ៍ទាំងអស់តែម្ដងអញ្ចឹងបានឲ្យឈ្មោះអភិញ្ញាចិត្តនេះថាវាគឺដឹងបញ្ញត្តិារម្មណ៍នេះដោយអនេកន្តៈហ្នឹងហើយអញ្ចឹងសរុបមកគឺមានចិត្ត31ដួងដែលដឹងនៅបញ្ញត្តិារម្មណ៍នឹងដោយអនេកន្តៈអញ្ចឹងបន្តមកតិចទៀតទៅចិត្តដែលមិនដឹងនៅបញ្ញត្តិារម្មណ៍ក៏មានដែរហ្នឹងហើយមិញចិត្តដែលដឹងនៅបញ្ញត្តិារម្មណ៍គឺទាំងអស់មានរហូតទៅដល់52ប៉ុន្តែចិត្តដែលមិនដឹងនៅបញ្ញត្តិារម្មណ៍នេះគឺមាន39ហ្នឹងហើយគឺមាន39ដួងគឺអហេតុកៈចិត្ត17ដួងអហេតុកៈចិត្ត17ដួងនេះគឺដឹងអីគឺដឹងនៅវាដឹងនៅបញ្ញត្តិទេវាដឹងតែបរមត្ថណាដឹងតែបរមត្ថទេហ្នឹងហើយគឺវាដឹងតែបរមត្ថដោយវាមនោទ្វារវចនៈចិត្តមួយដួងពីព្រោះមនោទ្វារវចនៈចិត្តមួយដួងអាចដឹងបញ្ញត្តិផងអាចដឹងបរមត្ថផងហ្នឹងហើយហើយនឹងមហាវិបាកចិត្ត8ដួងនេះក៏មិនដឹងនៅបញ្ញត្តិអារម្មណ៍ដែរព្រោះវាមានបរមត្ថជាអារម្មណ៍ដូចគ្នាដែរនឹងឯងវិញ្ញាណញ្ញាយតនៈចិត្ត3ដួងនេះក៏វាមានបរមត្ថជាអារម្មណ៍ដែរមិនដឹងនៅបញ្ញត្តិទេនេវសញ្ញានាសញ្ញាយតនៈចិត្ត3ដួងនេះក៏ដឹងបរមត្ថដែរយើងដឹងហើយធ្លាប់និយាយពីខាងលើមកហើយនឹងឯងហើយនឹងលោកុត្តរៈចិត្ត8ដួងនេះដែលមានព្រះនិព្វាននេះក៏ជាបរមត្ថដែរមិនមែនជាបញ្ញត្តិទេហ្នឹងហើយប៉ុណ្ណឹងហើយខាងលើនេះយើងចង់ប្រៀបធៀបជាមួយនឹងបញ្ញត្តិនិងបរមត្ថក៏បានដែរនេះខាងលើនេះហ្នឹងហើយដោយអនេកន្តៈនេះយើងថាទៅពីព្រោះអកុសលចិត្ត12ដួងនេះអាចដឹងបញ្ញត្តិផងអាចដឹងបរមត្ថផងណាយើងនិយាយតែ2ប៉ុណ្ណឹងក៏ស្រួលដែរក៏ស្រួលយល់ដែរហ្នឹងហើយហើយនឹងមនោទ្វារវចនៈចិត្តនេះអាចដឹងបរមត្ថផងអាចដឹងបញ្ញត្តិផងមហាកុសលនេះអាចដឹងបរមត្ថផងអាចដឹងបញ្ញត្តិផងហើយនឹងមហាកិរិយាចិត្ត8ដួងនេះអាចដឹងបរមត្ថក៏ដឹងបញ្ញត្តិក៏ដឹងនឹងអភិញ្ញាចិត្ត2ដួងដឹងបរមត្ថផងដឹងបញ្ញត្តិផងចំណែកចិត្តនៅខាងក្រោមនេះគឺដឹងតែបរមត្ថសុទ្ធតែម្ដងអត់ដឹងនៅបញ្ញត្តិទេណាចិត្ត39ដួងនេះចឹងយោតែប៉ុណ្ណឹងចុះហ្នឹងហើយយោតែប៉ុណ្ណឹងឯងបងប្អូននាងមានអីឆ្ងល់ទេសូមអញ្ជើញ
ដដែលដដែលទេមេរៀនរបស់យើងនេះប៉ុន្តែសម្រាប់បើយើងយល់ថាដដែលដដែលប៉ុន្តែបើសិនជាអត់យល់គឺអត់ដដែលទេថ្មីហ្នឹងហើយអញ្ចឹងចិត្តដែលដឹងនៅបញ្ញត្តិហ្នឹងគឺមានរហូតដល់52ដួងគឺដោយអេកន្តៈមាន21ដោយអានេកន្តៈមាន31ហើយដែលមិនដឹងនៅបញ្ញត្តិធារមហ្នឹងគឺមាន39ដួងណាហ្នឹងហើយមិនដែរអត់ឆ្ងល់ទេខ្ញុំឆ្ងល់អ្នកគ្រូឆ្ងល់អីសូមជើញខ្ញុំឆ្ងល់ត្រង់កន្លែងហេតុកៈចិត្ត17ដួងនេះចឹងចូលដូចជា17ហ្នឹងខ្ញុំគិតថាមានតែទី1ទី2ទី3ទី4ទី5ទេដែលដឹងបរមត្ថដល់ពេលក្រោយពីហ្នឹងខ្ញុំថាអត់ដឹងបរមត្ថលោកគ្រូជួយអ្នកគ្រូជួយពន្យល់ឡើងបន្តិចមកនេះអន្តិទៀតដល់ហើយនេះមេរៀនឡើងនេះចិត្តដែលដឹងនៅចិត្តដែលដឹងនៅបរមត្ថជាអារម្មណ៍នេះដោយអេកន្តៈនឹងមានចិត្ត39ដួងមិញនឹងឯងនេះឃើញទេអាមិញនឹងឯងនេះអាមិញនេះ39ឃើញទេឃើញចិត្តដែលមិនដឹងនៅបញ្ញត្តិជាអារម្មណ៍នៅខាងលើនេះមាន39ឯងយើងកំពុងរៀនមិញហ្នឹងណាហើយយើងមកមើលនៅអាខាងក្រោយមេរៀនដែលយើងអត់តន់រៀននេះចិត្តដែលដឹងនៅបរមត្ថថារម្មណ៍នឹងគឺដោយអេកន្តៈនឹងមានអា39ឯងដែលខ្ញុំពន្យល់មិញអគឺដឹងនឹងបរមត្ថសុទ្ធតែម្ដងឃើញទេដោយអេកន្តៈតែម្ដងឃចើញាទេនៅខាងក្រោមគឺមានអញ្ចឹងអញ្ចឹងអត់17ដួងនឹងឡើងដល់អេកនតាក់ទាំងអស់ខ្ញុំគិតថាតែ10ដួចងាមើលអត់ទេទាំងអស់តែម្ដងអញ្ចឹងចិត្តទាំងអស់ទាំង17ដួងហ្នឹងគឺដឹងតែបរមត្ថទេអត់ដឹងបញ្ញត្តិទេទោះបីជាវាចិត្តខ្លះវាអាចកើតនៅមនោទ្វារក៏ដោយប៉ុន្តែវាដឹងតែបរមត្ថទេចាយខ្ើញងុំអគិត់តចឹដឹងងណាដដល់ំបបញ្ូងញត្តិទេចាគិតថាវាកើតនៅមនោទ្វារមិនទៅដឹងអត់ជាទេមនោទ្វារក៏អាចដឹងនៅបញ្ញត្តិផងបរមត្ថផចងាអរគុណអ្នកគ្រូអរគុណចាច្រសើនជឹងមានអីទៀតទេ បាទណាបើអត់មានអីទេសួរសំណួរទៀតទៅមើលសួរសំណួរទៅអាចដឹងថាចេះឬមិនចេះហើយអត់មានអីសួរទេណាឥឡូវខ្ញុំសួរវិញទៅចុះហ្នឹងហើយឥឡូវខ្ញុំសួរឯណាអញ្ចឹងមិញនិយាយថាចិត្តដែលដឹងនៅបញ្ញត្តិជារមអញ្ចឹងតើចិត្តដែលដឹងនៅបញ្ញត្តិជារមនឹងមានប៉ុន្មានដួងសរុបទាំងអស់សុភីមានចាំអត់មិញបើហកាុំមសើិលបសៀវភៅចាំមិញចាំអអ្នត់កទគ្េរូមិនពើចាមាន52ដួងអ្នកគ្រូមានឬ52ដួងអ្នកគ្រូចាអញ្ចឹងចិត្តដែលដឹងនៅបញ្ញត្តិជារមមាន52ដួងចែកចេញជាប៉ុន្មានចាំដោយចាំអេកន52តៈដួងមានអេកន្តៈ21ដោយអានចេកន្តៈមាន31អ្នកគ្រូចាសាធុនឹងត្រឹមត្រូវហើយអញ្ចឹងចាំទេថាដោយអេកន្តៈនឹងចិត្តដែលដឹងនៅដឹងតែបញ្ញត្តិជារមនឹងមានអីខ្លះ21ដប រូប្របាវចរៈរូបាវចរៈ15អាកាសានញ្ញាយតនៈជានចិត្ត3ពេញណអាកញ្ញាអ3កញ្ញពេអញកញ្ញបចានញ្ញចាិត្តយតនៈជានចិត្ត3អ្នកគ្រូចាត្រឹមត្រូវនឹងចឹងត្រឹមត្រូវហើយហើយចុះចិត្តដែលដឹងបញ្ញត្តិជារមដោយអនេកន្តមានប៉ុន្មានដួង31ដួង31ដួងអ្នកគ្រូចាមានអ្វីខ្លះចាំតើមាន
អកុសលចិត្ត12មនោទ្វាអរាវចនៈចិត្ត1មហាកុសល8មហាកិរិយា8អភិញ្ញាចិត្ត2ចាសាធុត្រឹមត្រូវហើយនឹងអញ្ចឹងហើយចុះចិត្តដែលមិនដឹងនៅបញ្ញត្តិជារម្មណ៍មានប៉ុន្មានដួងមិនដឹងមាន39 39អ្នកគ្រូ39ចា39មានអីខ្លះ39ថ្មិចភ្នែកសិនអហេតុកៈ17វាមនោទ្វារ1មនោទ្វារាវចនៈ1ហើយមហាវិបាក8ហើយនេវៈសញ្ញានាសញ្ញាយតនៈឈាន3វិញ្ញាណនឹងចហើាយវិញ្ញាណញ្ញាយតនៈឈានចិត្ត3លោកុត្តរៈលោកុត្តរៈ8អ្នកគ្រូចាសាធុនឹងត្រឹមត្រូវហើយនឹងព្រាវព្រនឹាងវអញ្ចឹងអ្នកគ្រូចានឹងអញ្ចឹងចិត្តដែលមិនដឹងនៅបញ្ញត្តិអារម្មណ៍គឺបានន័យថាវាដឹងតែបរមត្ថទេវាអត់ដឹងបញ្ញត្តិទេគឺមាន39ដួងណានឹងឯងហើយអហេតុកៈចិត្ត18ហ្នឹងយើងដកតែមួយទេនៅ17ដកមโนទ្វារាវចនៈចិត្តមួយដួងពីព្រោះមโนទ្វារាវចនៈចិត្តហ្នឹងវាអាចដឹងបញ្ញត្តិផងវាអាចដឹងបរមត្ថផងអញ្ចឹងនៅក្នុងចំណោមអហេតុកៈចិត្ត17ហ្នឹងគឺដឹងបរមត្ថនឹង17អញ្ចឹងណានឹងឯងហើយចិត្តដែលដឹងនៅបរមត្ថដែរនោះគឺវិញ្ញាណញ្ញាយតនៈឈានចិត្ត3ដួងព្រោះវិញ្ញាណញ្ញាយតនៈឈានចិត្តវាដឹងអីមានអីជាអារម្មណ៍វិញ្ញាណញ្ញាយតនៈឈានចិត្តគឺមានដួងទី1ជាអារម្មណ៍ដួងទី1ឈ្មោះអីមានអាកាសានញ្ញាយតនៈឈានចិត្តជាអារម្មណ៍អ្នកគ្រូចាសាធុនឹងអញ្ចឹងវាមានអាកាសានញ្ញាយតនៈឈានចិត្តជាអារម្មណ៍អញ្ចឹងតើអាកាសានញ្ញាយតនៈឈានចិត្តនឹងជាបញ្ញត្តិឬជាបរមត្ថជាអាកាសានញ្ញាយតនៈជាបរមត្ថអ្នកគ្រូអចានឹងតួចិត្តទាំងអស់សុទ្ធតែជាបចរមត្ថធម៌នឹងឯងជាអបញ្ចឹងរឲ្យមបាត្ថនជាហ្នឹងឯងចឹងហើយបានជាវាមិនដឹងនៅបញ្ញត្តិអារម្មណ៍ទេគឺវាដឹងនៅបរមត្ថអនុបហ្នឹងរឯមងហើយចុះអានេវសញ្ញានាសញ្ញាយតនៈឈានចិត្តហ្នឹងមានអ្វីជាអារម្មណ៍មានអកិញបញ្ជាយតនៈឈានចិត្តជមាាអនារអម្មណ៍កិញចញ្ញាយតនៈជាណចិត្តជាអារម្មណ៍ចាអញ្ចឹងតើអកិញចញ្ញាយតនៈឈានចិត្តជាបរមត្ថឬជាបញ្ញត្តិជាបជាបររមត្ថដជែរាបបររមមត្ត្ថថអ្នចកាគ្រូចាសាធុនឹងអញ្ចឹងចឹងហើយបានជានេវសញ្ញានាសញ្ញាយតនៈឈានចិត្តនឹងគឺវាអត់ដឹងនៅបញ្ញត្តិអារម្មណ៍ទេវាដឹងតែបរមត្ថទេហ្នឹងហើយហើយលោកុត្តរចិត្ត8ដួងក៏ដឹងតែបរមត្ថដែរគឺដឹងព្រះនិព្វានព្រះនិព្វានជាបរមត្ថធម៌មិនមែនជាបញ្ញត្តិទេហ្នឹងហើយមហាវិបាក8ដួងក៏ដឹងនៅបរមត្ថធម៌ដែរមិនដឹងនៅបញ្ញត្តិទេចឹងណាហ្នឹងហើយអញ្ចឹងឥឡូវសួរអ្វីដែលយើងធ្លាប់រៀនមកហើយហ្នឹងឯងសួរអ្វីដែលយើងធ្លាប់រៀនមកហើយសួរអំពីវេទនាតើសោមនស្សវេទនាកើតនៅក្នុងចិត្តប៉ុន្មានដួងនិយាយតែគោលគោលបានហើយតាមមសោមនស្សនុស្សវេមទាននា62ដួងអ្នកគ្រូ62ដួង62ដួងអ្នកគ្រូ60ចា62ដួងណាហ្នឹងហើយត្រឹមត្រូវហើយចតុមនោសវេទនាកើតនៅក្នុងចិត្តប៉ុន្មានដួង
ចិត្តតើពីនៅក្នុងចិត្តពីររបៀួងនអ្នករគៀងោមួយដួងណាពកីំរដដៅួងហើយហើយចុះអបេខាវេទនាកើតនៅក្នុងចិត្តប៉ុន្មានដួងចិត្តហហាាសិសបិបហហាាដួដងួងអ្អន្កនកគគោរាប់ដួងមួយគ្រចូាសាធុត្រឹមត្រូវហើយតាមអេនទ្រីភេទនេះតើសុខវេទនាកើតនៅក្នុងចិត្តប៉ុន្មានដួងកើតចិត្តមួយដចិត្ួតងពីរអ្នកគោមួយដួងអ្នមកួយគោវេសទាសនកាាយមួកយាយចាចិត្តសាធុកត្ารយឹមត្រូវវិហញ្ើញយាណមនុស្សគ្រូចាតាមអេនទ្រីភេទនៃទុគវេទនាប្រព្រឹត្តទៅនៅក្នុងចិត្តប៉ុន្មានដួងមួយមដួយួងទដៅែក្នុងរមួយមួយដួងអ្នកសគោសហកតាចិត្តមួយដួចងាអ្នកសគា្រូធុត្រឹមត្រូវហើយហ្នឹងហើយអឺចឹងបន្តមកទៀតតើអកុសលហេតុប្រព្រឹត្តទៅនៅក្នុងចិត្តប៉ុន្មានដួងអឺអកុសលហហាេតុដួងអ្នកគ្រូដួងដប់ពីរដួងអ្នកអគ្រកូុសលចាសាធុត្រឹមត្រូវហើយដប់ពីរហើដយួងចុះលោភៈចេតសិកអសំទោសលោភៈហេតុប្រកបជាមួយចេតសិកប៉ុន្មានចិត្តសាស្ត្រដប់មលោកពីភៈ20ហេតុ22ម្ភៃពីរអ្នកអ្នកគ្រូចាំលោភៈហេតុប្រកបជាមួយចេតសិកប្រមាណអូ21 21 21អ្នកគ្រូអចូាដល់លោហ្នភឹងៈ1ដល់20គត21តើអ្នកគ្រូចាហ្នឹងហដើល់យគ20ឺគត់ចំនួន19 21ណាអូហ្នឹងហើយវិញហាត21់វាយើងលោនិយភាយៈសចេរញុបឲ្យទាអ្ំនងកគ្អรស់ูอ่ะវាលោភៈខ្លួនឯងចេញមួយទៅសរុបទាំងអស់វា22ប៉ុន្តែយើងវាលោភៈមួយនៅសល់21ណាសំភិហនើយគឺអញ្ញលេសមាណាចេតសិក13មោចតកៈ4ចលោតទិកកៈ4 2វាលោលោភចៈតលោកអឺថេតុកៈ2ហើយតកៈទីហ្នឹងហើយសរុបទៅ21ណាហើយចុះតោសៈហេតុប្រកបជាមួយចេតសិកប៉ុន្មានក៏មួយចិត្តសប្ឹរកកបជាមួយចេតសិក20អ្នកគ្រូ20មិនតាន់ត្រឹមត្រូវទេ20 22អ្នកគ្រូ29 22ក៏អត់ត្រូវតដែរហើយតកៈ21អ្នកគ្រូ21 21ខ្លួនឯងមួយចាញ់21ចា21នឹងអញ្ចឹងបងប្អូនផ្សេងឃើញ21ទេឃើញ21អ្នកគ្រូចាអួយហ្នឹងចហើយាអញ្ចឹងតោសៈហេតុគឺប្រកបជាមួយចេតសិក21ណាហ្នឹងហើយ21មានអីខ្លះមមានានអញ្ញសមណអញ្ញមសសមមណណាចចេិត្តតសសិឹកក12 13រួមហើយ12តកៈ4មោចតកៈ4តលូោចតកៈតូ2ចអ្នកបគ្រាូ4ហើយតកៈហើយតក2ៈ2តោចតកៈមេឡើងដល់4តូដកចមួយចេញតហត់បមកីស៊ីដកខ្លួនវាតោចេញសៈតូសសៈៈចេញហចាហ្នឹងហើយអញ្ចឹងតោសៈហេតុគឺប្រកបជាមួយចេតសិក21គឺអញ្ញសមាណាចេតសិក12វាបិតិមោចតកៈ4លោសំតោចតកៈ3វាតោសៈចេតសិកហើយនឹងថេតុកៈ2ហើយចុះមោហៈហេតុប្រកបជាមួយចេតសិកប៉ុន្មានអ្វីខ្លះមោហៈហមេោតុហៈប្រហកេបតុជាមួយចចេេតតសសិិកក14 14អ្នកគ្រូដកខ្លួនឯងមមួោយហៈហដកខ្េលួនតឯុងปรមะួយกឬอบสជอาบมวยเจ14ตสิกประมาณ14 14มันตรดึับเต4้อ่ะครูฮะโมหะเฮดอาจประกอบในขนมอกุศลจิตประมาณดวงอ๋อ12อ๋อถ้าดับ8ดับจ้าดวงดับจะลำตมือตา12ดับ12ดวดวงงอจจัังงอกุศลจิตดับจปังีมีเจตสิกประกอบประมาณ26ไอ้จังประมวยเวีนยะโมครูหะจังสบาอกมอไ๋ปอหมดดับมมวัยนจจะังมีจ้ามาเพจย้า์มันเมื่อเคยแต่โม26หะจังมันจ้าประเภทประมวยคือตรมตรหายนะตรมตรายจ้าภัยประมวยมีอะไรคลาบองแฮมจำรอ้านเนี่ยเนี่ยมีสมานาเจตสักมมีโนหอัะญญะอัญญะสมปาระนมาวเจยตสัก
12អបសរជាតិ12ស្លអ្នាប់កគ្រូ12មិនត្រូវទេ9អកសលជាតិសក13វាយ៉ៃអមានវីអវីាទេណាមោហៈចេញមួយអ្នកគ្រអូីឆន្ទៈអីមែនចាអញ្ចឹងចា26ហ្នឹងគឺអញ្ញសមានាចេតសិក13និងអកសលចេតសិក13វានឹងអកមសោលហជាៈតិសចក្េតតិសសិិកក13 3មោហៈចេតសិកអូចឹងចាដល់ចឹងមេរៀនហ្នឹងមេរៀនហ្នឹងយើងរៀនរួចតើអីដល់ពេលញ៉ាំពេកអត់ចេះអរចិាយអ្នមកុខគ្រនេូះជ្រកើំមចពាក់េកចឹចងាក់រពាក់ឹងពអេត់ចទេមអីាំសួររាក់រាក់ពេចទេអីមែនទេអ្នកគ្រូខ្ញុំចាក់ឫសអត់មាំហ្នឹងហើយអីទេហ្នឹងហើយចឹងរលំេលងឹកក្លមេោរៀនរបស់លយើងឡើងវិញណាហ្នឹងហើយេងក្លោហើយហើយចុះសោបណ្ណហេតុកើតនៅក្នុងចិត្តប៉ុន្មានដួងតាមក្នុងចិត្តតោ59ទេឬតោបណ្ណហេតុបីកើតនៅក្នុងចិត្តប៉ុន្មានដួង59ឬហាសិប91បួនឬ91ดวงครูចា59ឬ9191ចុះดโลวงอะโลภะเหตุประกอบជាมวยนังเจตสิกประมาณเอาไว้คลาโลเฮดประประกกอบอบជាมวยเจตสิก38สับเนี่ยปุครู่ยเนี่ยครู37เนี่ยครูนี่จ้า3837ครูไอ้มวยสซาอมสดามอกสคารมูนสไิอบ้แปมดวยเออเจ๊งคือมัสนามตรสมิบตรแปเตด้สาสมามสิบสิบแปเปิดลเเปป็็นนครูขนอไงอ้ครูมวยจ้าเวียครูนไอ้จ้าคืออะโลภะเลิกเวเีหยตุประกอบจมวยเจตสิก37นะนั่นคืออัญญสมานาเจตสิก13นั้นสาปนะเจตสิก24เวียอะโลภะเจตสิกเจ็ดจะอะโทสะเจตสิกประกอบจมวยเจตสิกประมาณไว้คลาประกอบจมวยประกอบจมวยสามสิบสามสสาิบมจสุิดบนแปั้นดเป็นได้ครนะูครูดอกสาคมูณสกัาบม37โดยจ้านั่นไง37โดยคะแนนนะเจ้าปัญญาเจตสิกประกอบจมวยเจตสิกประมาณเอาไว้คลาอ๋อสาจมมสิวบยสามปีได้สาเมบี้ยสิปบัญปญีาสมาวมยสิบสามปีโดยเจคตะแนสนิกดอกสาไปมปจี้าสาธุนั่นไงตรงตรหายนั่นไงจังกิจเตียง14ตามีกิจประมาณได้อาได้บานประพฤติรวยตะหายในក្នុងอัตภิพนี้ดับไปครูดับไปฮะครูดับไปเนี่ยภาจษ้าาตาอันนจั้งนคกืรอาวกิจ13ภาในក្នុងษอัาตภิพจุนี้คเตือะយើងมบวายนปอระัพตฤติมดีับไปให้สอลกิจอีกมือទៀតដែលពួកយើងអត់តាន់បានជួបจุเตะจุចเตัะงเตะเกตจุเตะเลแมย่คจรูุจเตดะเตเกะตจุเตะครูเตะจเกดตจจอนนจอนตฮาะเลยจจุุเตะเตเกะตเจ็ดดอลเลยโยมไอ้จ้านิ่มจ้ายังไงอัดไอ้เต้กไล้มน์ตเลัดยดนิ่ามวอ่ะเต้ได้จังដូចប៉ុណ្ណឹងឯណោះដល់ម៉ោងហើយដល់ពេលអង្គុយរៀនងុយគេងហីអង្គុយរៀនចឹងអត់ឯលណោាករៀនយល់គ្រូរៀនយល់អត់ងុយឯអ្នកគ្រូបើអត់យល់ក៏ងអុាចយអ្នយកលគ្រូតែអ្នកគ្រូបើបើសបាយឆ្លើយអត់ចាញ់រហូតឆ្លើយខុសរហូតចាហ្នឹងឯងចឹអ្ងនកអត់អគ្ីរូទេខ្ញុំចឹសងូមសួរមួយអ្នកគ្រូដោយមិនបានលើកដៃសូមអធ្យាស្រ័យអ្នកគ្រូព្រោះចាឆ្លើយលើកដៃខ្លាចគេមកអឺអ្នកគ្រូខ្ញុំអ្នកគ្រូជួយពន្យល់ពីអឺអដ្ឋបញ្ញាហើយនឹងពហេតពហេតបញ្ញាអញ្ចឹងហើយអ្នកគ្រូខ្ញុំអត់មានអីមើលអាណត្តិត្រូវឯអ្នកគ្រូមកទៅមួយយើងដឹងនៅពក្ីនុងអមេាររៀម្នមណ៍របខស់ាងយក្រើៅងវានៅឆនេះ្ងាយយើងគ្នមកាមើលនេះខ្ញុំមើលអត់ឃើញឯអ្នកគ្រូ
មិនលបានថ្ងៃផ្ដអាញ្ចឹងបញ្ញត្តិជាអរម្មណ៍នេះគឺបានដល់បញ្ញត្តិពីរយ៉ាងគឺអត្ថបញ្ញត្តិហើយនិងសតបញ្ញត្តិអត្ថបញ្ញត្តិនឹងគឺបានដល់សមតបញ្ញត្តិនោះនឹងឯងសមតបញ្ញត្តិនឹងគឺដោយអាស្រ័យរូបរាងសន្តានលក្ខណៈឬអាការៈដើម្បីឲ្យដឹងសេចក្តីដឹងការសម្គាល់នៅបញ្ញត្តិនោះដូចជារូបរាងសន្តានរបស់ភ្នំរបស់ដើមឈើទន្លេស្ទឹងអូរស្រែចំការរួមទាំងកសិណបញ្ញត្តិអានាបាណបញ្ញត្តិនិងសតបញ្ញត្តិជាដើមអញ្ចឹងគឺសំដៅទៅដល់រូបរាងសន្តានរបស់នៅខាងក្រៅនឹងឯងអញ្ចឹងណានឹងឯងរូបចរាាងរបស់ភ្នំរូបរាងរបស់ដើមឈើរបស់ស្រែរបស់ចំការឯជាដើមហើយរួមទាំងបញ្ញត្តិដែលយកមកដែលព្រះយោគាវិចោហ្នឹងលោកយកមកធ្វើជាអារម្មណ៍របស់កម្មព្រះកម្មដ្ឋានហ្នឹងហ្នឹងឯងមានកសិណបញ្ញត្តិដូចជាដីទឹកហ្នឹងឯងភ្លើងខ្យល់ឯជាដើមយកមកធ្វើជាអារម្មណ៍របស់ព្រះកម្មដ្ឋានចាំអ្នកដីគ្រនឹូងដូចអាជានឹយងកដីមកប៉ាតអីចឹងមកសន្មតថានឹងជាដីចឹងទៅបរិកម្មថាដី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 ចឹងណាឬមួយក៏ទឹកអីចឹងទឹកទឹកទឹកចឹងទៅភ្លើងក៏ថាភ្លើងភ្លើងភ្លើងទៅនឹងឯងចឹងអានឹងគឺជាបញ្ញត្តិទេចឹងណាចាបអ្ញ្នញកត្តគិ្រទូៅលอើนั้นរបស់ថាអ្នកគ្រូอนั้นខ្ញុំយល់ប៉ុន្តែអ្វីដែលខ្ញុំអត់យល់ខ្ញុំច្រឡំពីរហ្នឹងមួយហ្នឹងអត្ថបញ្ញត្តិហើយហ្នឹងពាក្យបហេតសតបញ្ញត្តិអ្នកគ្រូព្រោះមនួយេះទៀតដឹងអារម្មណ៍ខបាងញ្ញត្ថតិែនេះវចាសតបញ្ញត្តសិនេះតគឺអេអ្នកគ្រូមិនសតបញ្ញត្តិទេមួយទៀតដែលយើងហៅថាអច្ឆតតបញ្ញត្តិអហើយរនឹងវនត្ឹតងឯឡងើយងើងគមើួលអបង្គហិតធម៌កែរបស់វអ្នាកគ្រូយើងមើលអង្គធម៌នេះយើងមកមើលអង្គធម៌នៅកន្លែងនេះនឹងឯងអច្ឆតៈនេះអច្ឆតារម្មណ៍នឹងមែន Thank you ចានឹងឯងបហិតអធិរថម្មណ៍អច្ឆតចតាបហិតធិរម្មអ្នកគ្រូនឹងឯងបហិចតាធិរខ្ម្ញមុណ៍ំនឹងគឺបានន័យថាអារម្មណ៍ដែលនៅខាងក្រៅខ្លួនរបស់យើងនឹងឯងដែលនៅខាងក្រៅខ្លួនរបស់យើងវាមិននៅក្នុងខ្លួនរបស់យើងទេណាដកចេញចិត្តចេតសិករបស់រូបរបស់យើងចេញប៉ុន្តែវាគឺជាចិត្តចេតសិករូបដែលមាននៅក្នុងខ្លួនអ្នកដទៃអញ្ចឹងអ្នកនៅក្បែរតែយើងហ្នឹងដែលយើងអាចដឹងបានចាមានតែនៅក្នុងខ្លួនអ្នកដតីអត់មិនអត់មាននៅក្រៅខ្លួនអ្នកដតីហ្នឹងឯងណាអ្នកគ្រូនឹងឯងបើក្រៅខ្លួនអ្នកដទៃក៏មានដែរនេះគឺរូបដែលមិនមានជីវិតហ្នឹងរូអបូដែលមិចនាមានជីវិតហ្នឹងដូចជាឡានម៉ូតូអីអញ្ចឹងណានឹងឯងផ្ទះអីចឹងដើមឈើអីចឹងទៅវាអត់មានជីវិតទេចឹងរូបទាំងហ្នឹងកាលណាដែលចិត្តរបស់យើងដឹងក៏ហៅថាចិត្តហ្នឹងកំពុងតែទទួលដឹងនៅបហិតិរម្មដែរព្រះនិព្វានក៏ចាត់ទុកថាជាបហិតិរម្មដែរហើយនឹងបញ្ញត្តិមិញបញ្ញត្តិដែលយើងសន្មតទៅលើភ្នំហ្នឹងឯងសន្មតទៅលើរូបរាងសន្តានរបស់ភ្នំរូបរាងសន្តានរបស់ផ្ទះរបស់ដីស្រែចំការអីជាអាដើឡុមងហ្នឹងដែរអ្នកគ្រូចារួបនឹរងួមនេះទាំគងឺអនាៅឡក្ុនงុងហ្នឹងដែរចានៅអក្នូុងហ្នឹងដែរចាខ្ញុំច្រឡំអ្នកគ្រូច្រឡំពីនឹងបហិតិបហិតិបញ្ញត្តិហើយនឹងអត្ថបញ្ញត្តិខ្ញុំដូចចែកពីនឹងអត់ដាច់ចាហៀងហៀងយល់តិចហើយអ្នកគ្រូអរគុណចអ្នាកគ្រូចាសាធុនេះចឹងមានតែប៉ុណ្្នឹងឯងសូមនមស្ការលានិងសូមជម្រាបលារូបលគាុណអ្ចនករិគ្តរូ